វាសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទហើយពេលនេះដែរជួបជាមួយខ្ញុំបាទនាយផ្លយទៀតហើយបាទហើយពេលនេះខ្ញុំបាទមានព័ត៌មានទាក់ទងនឹងរឿងសង្គមខ្មែរយើងម្ដងហើយរឿងនេះបងប្អូនមើលរូបភាព3នាក់នេះគឺជាស្ត្រីដែលស្រស់ស្អាតទាំង3នាក់តើគាត់ធ្វើអ្វីបានជាប៉ូលីសយកមកសួរនាំនៅប៉ុស្តិ៍នគរបាលភ្នំពេញថ្មីបែបនេះបាទឥឡូវយើងកុំឲ្យខាតពេលយូរយើងតាមដានស្ដាប់ហេតុការណ៍នេះទាំងអស់គ្នាបាទនារីក្លាហានឆ្លោះគ្នានៅក្នុង Facebook មិនអស់ចិត្តបបួលមិត្តជិះម៉ូតូធាក់ផ្ដួលម៉ូតូភាគីម្ខាងទៀតបាទប្រភពមកពីភ្នំពេញយើងហ្នឹងបាទនារីក្មេងៗចំនួន3នាក់ត្រូវបានកម្លាំងសមត្ថកិច្ចឃាត់ខ្លួនធ្វើការអប់រំក្រោយពីក្មេងស្រីទាំងនោះបានធ្វើសកម្មភាពធាក់ផ្ដួលម៉ូតូរបស់ភាគីម្ខាងទៀតបណ្ដាឲ្យដួលរងរបួសបាទហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី 21 ខែកក្កដាឆ្នាំ 2017 ស្ថិតនៅចំណុចក្បែរវិទ្យាល័យសម្ដេចហ៊ុនសែនភ្នំពេញថ្មីភូមិគោឃ្លាសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទក្រុមនារីក្លាហានដែលមានសមត្ថកិច្ចឃាត់ខ្លួនបានទី1ឈ្មោះផលវុជហៀងអាយុ18ឆ្នាំមុខរបរនៅផ្ទះស្នាក់នៅភូមិក្រាំងអង្គក្រងឃុំសង្កាត់ក្រាំងក្នុងខណ្ឌសែនសុខបាទជាអ្នកបើកម៉ូតូបាទទី2ឈ្មោះសិនស្រីនិតអាយុ19ឆ្នាំមុខរបរនៅផ្ទះស្នាក់នៅភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបាទនិងទី3ឈ្មោះភងវជ្ជកាអាយុ17ឆ្នាំមុខរបរធ្វើការនៅខារ៉ាអូខេស្នាក់នៅភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបាទចំណែកឯជនរងគ្រោះមានឈ្មោះលៀងសុកលៀបភេទស្រីអាយុ18ឆ្នាំមុខរបរសាស្នាក់នៅភូមិគោកឃ្លាសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបាទតាមការរៀបរាប់ពីកម្លាំងសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកើតហេតុភាគីទាំងពីរធ្លាប់មានជម្លោះជាមួយគ្នាដោយសារឆាតជេរតាមរយៈ Facebook បាទហើយលុះដល់វេលាកើតហេតុគេឃើញជនបង្កបានជិះម៉ូតូ Maxima ពណ៌ខ្មៅលាបទឹកក្រូចបានលេខទឹកក្រូចជាស្រ័យពាក់ស្លាកលេខភ្នំពេញ 1GS 9963បាទបានដឹកបាក់ពួកមកឈប់នៅមុខសាលារបស់ជនរងគ្រោះហើយពេលឃើញជនរងគ្រោះជិះម៉ូតូ Max Scoopy ពណ៌សស្លាកលេខភ្នំពេញ 1CZ 3353ចេញពីសាលាភ្លាមជនបង្កក៏បានជិះតាមពីក្រោយហើយធាក់ផ្ដួលម៉ូតូតែម្ដងបណ្ដាឲ្យជនរងគ្រោះដួលរលាត់ក្បាលជង្គង់រីឯជនបង្កក៏បានជិះម៉ូតូរត់គេចខ្លួនបាទហេតុការណ៍ក្រោយពីកើតហេតុជនរងគ្រោះបានទៅផ្ទះប្រាប់ឪពុកម្ដាយហើយឪពុកម្ដាយក៏បានត្រឡប់មកមើលចំណុចកើតហេតុចៃដន្យឃើញក្រុមជនបង្កក៏បានរាយការណ៍ទៅសមត្ថកិច្ចឲ្យធ្វើការឃាត់ខ្លួនតែម្ដងបាទឪពុកម្ដាយភាគីជនរងគ្រោះមិនបានទាមទារសំណងទេគ្រាន់តែឲ្យក្រុមភាគីបង្កធ្វើកិច្ចសន្យាជាលាយលក្ខណ៍អក្សរឈប់ប្រព្រឹត្តទង្វើអញ្ចឹងទៀតបាទហើយហៅអាណាព្យាបាលមកធានាឲ្យត្រឡប់ទៅផ្ទះវិញតែប៉ុណ្ណោះបាទនេះជាព័ត៌មានមួយតាក់ទងចំនួនគ្នានៅតាម Facebook ដោយសារការឆាតជេរដេះដៀលគ្នាក៏មានបញ្ហានេះកើតឡើងបាទហើយយើងក៏មិនដឹងតើភាគីទាំង4នាក់នេះឆាតជេរគ្នាតាម Facebook យ៉ាងម៉េចខ្លះដែរបានមានរឿងនេះកើតឡើងនោះដែរបាទហើយចំពោះការប្រើប្រាស់ Facebook នេះមានផលវិបាកចំនួន2បាទទី1គុណសម្បត្តិនិងគុណវិបត្តិបាទចំពោះការប្រើ Facebook មានគុណវិបត្តិគឺយើង
ដើម្បីដឹងពីចំណេះដឹងថ្មីនៅក្នុងបណ្ដាញសង្គម Facebook និងចំណេះដឹងព័ត៌មានដែលមានកើតនៅសង្គមប៉ុន្តែគុណវិបត្តិវិញគឺតាក់ទងការឆាតញ៉ែញងឬក៏ផ្ដោះផ្ដងគ្នាដូចករណីនេះអញ្ចឹងបាទនេះជារឿងមួយថ្មីសម្រាប់នៅក្នុងសង្គមខ្មែរយើងបាទហើយចំពោះព័ត៌មាននេះគឺមានតែប៉ុណ្ណឹងសូមបងប្អូនជួយ like share subscribe ដើម្បីទទួលបានព័ត៌មានថ្មីទៀតបាទសូមអរគុណ